ជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់ទិញប្រភេទ Solar ដងផ្លូវឬក៏ជាប្រភេទ Solar USO ប្រភេទ Solar ដងផ្លូវនេះជាប្រភេទ Solar អឺគុណភាពល្អហើយម៉ាក AD កម្លាំង500វ៉ាត់និយាយពីគុណភាពពលឺវិញគឺភ្លឺល្អជះពលឺភ្លឺល្អហើយអឺក្រុមហ៊ុនមានការធានាជូនលើថ្មលើអឺប្រេលើបតលើអីណាហើយអឺសម្រាប់មួយឈុតគឺត្រឹមតែ35ដុល្លារតែប៉ុណ្ណោះបើទិញពីរឈុតនឹងមានថែមជូនអឺអំពូលដាច់ភ្លើងភ្លឺមួយគ្រាប់ភ្លាមភ្លាមៗទិញ5ឈុតនឹងថែមជូនអឺ solar 200វ៉ាត់មួយភ្លាមភ្លាមៗហើយតម្លៃល្អមែនទែនផ្ទាំងធំផ្ទាំងអឺ3ទឹកកន្លះ5ទឹកកន្លះហើយយើងទៅមានមួយឈុតមានទាំងជើងផ្ទាំងមានទាំងតេឡេខ្ចៅខ្យងអីទាំងអស់ហើយអឺសម្រាប់ USO វិញក៏ភ្លឺល្អដែរកម្លាំង3000វ៉ាត់សាកថ្មខ្លាំងពលឺវាអានេះអឺផ្ទាំងពីក្រោយពលឺវាក៏ភ្លឺល្អដែរអានេះមានការធានាជូនដូចគ្នាមួយឈុតវាមានតេឡេហើយនឹងអឺជើងហើយនឹងមានការថែមជូនដូចគ្នាជាមួយនឹងអឺអំពូលដាច់ភ្លើងភ្លឺ30វ៉ាត់ទិញ2គ្រាប់ថែមជូនមួយគ្រាប់ទិញ5គ្រាប់ថែមជូនសូឡា200វ៉ាត់មួយគ្រាប់អរគុណ។